សួស្តីបាទសួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពរវល់មកជួបខ្ញុំបាទហុងដតាទូសានជាថ្មីម្ដងទៀតហើយតាមជាវីដេអូ Art Ascended Map the Center ទាំងអស់គ្នាអូខេបងប្អូនគ្នាយើងនឹងចាប់ដើមកសាងផ្ទះនឹងធ្វើដំណើរជាបន្តទៀតតោះអូខេបងប្អូនគ្នាឥឡូវខ្ញុំបានធ្វើផ្ទះរៀបចំឲ្យវាធំមុនមិនបានមិនទៀងទួចឲ្យបងប្អូននេះសាងសង់ធ្វើថ្មឲ្យវាស្អាតតិចហើយឃើញថាស្លាស់ល្អហ៎អូខេបងប្អូននេះកាប់តែបន្តិចគឺវាលមកនៅសល់តែមួយកប៉ុកនោះឯងអាកប៉ុកនោះវានៅឆ្ងាយពេកដល់សារវាកាប់ហើយដល់ពេលរៀងយូរតិចវាដុះឡើងវិញរីសវាវាដុះរៀងលឿនបងប្អូននេះដើមឈើហើយនឹងបឺរីគឺវារៀងដុះលឿនណាបើថ្មអត់ទៅឯងថ្មរៀងដុះយូរតិចម្ដុំនេះវាលអស់ហើយកាប់ឡើងតិចអស់ហើយអានេះកន្លែងដាក់ចំណីអាហារអរោមានអស់តែសាច់ឯងបងប្អូននេះដល់សារសាច់នេះត្រូវការចាំបាច់ជាងគេដល់សារតែខ្ញុំត្រូវការយកវាយកមកធ្វើនេះអានេះក្រាមតនហើយទៀតបងណាខ្ញុំចំណាយពេលមកធ្វើសាច់ស្អុយហូពួកអានឹងបាសនឹងអស់លីងហើយតោះអូខេបងប្អូនគ្នាថ្ងៃនេះយើងនឹងរៀបចំបន្តការងារយើងជាបន្តទៀតអូខេជាដំបូងនេះគឺខ្ញុំចង់ធ្វើម្ពែងមួយបងប្អូនគ្នាអូខេយើងធ្វើអានេះមកវាចាក់យើងឈឺតិចយើងជុកហើនេះហេអានេះចាក់អត់សូវឈឺទេយើងទៅជួបសត្វអីណាម្ដងលំបាកមែនតើឥឡូវចេះខ្ញុំដាក់វាពីតាមខ្លួនតែលោចៃដនវាយើងដាច់ចៃឯនេះវាខូចវាអីចឹងណាអូខេចេះអូនេះខ្ញុំស្មានដល់បានខ្ញុំត្រូវរៀបចំធ្វើអាទឹកនេះមួយទៀតអាទឹកនេះប្រហែលជាខ្ញុំធ្វើឲ្យបានច្រើនតិចមកខ្ញុំធ្វើតែទឹករលាក់ពូទេបងប្អូននេះក្រាមនឹងខ្ញុំអត់ប្រើទេអូខេនេះទឹកតលាក់ពូទេខ្ញុំត្រូវតែខ្ញុំធ្វើប្រហែលជា5 6អីមកធ្វើច្រើនតិចមកកុំឲ្យពិបាកចឹងឯងបងប្អូននេះគឺខ្វាញ់គេនោះនេះស៊ីណាកូបេរីទៀតអឺញាក់សាច់យកទៅប្រើអស់លីងដាក់ហ្វាអូខ្ញុំដឹកឃើញហើយលឺបងប្អូនប្រាប់ថានេះពួកនេះយើងដាក់អាចដាក់ឲ្យវាអូតូទៅវាដើរហ្វាមបេរីឲ្យយើងអូតូមិនមែនបងប្អូនអ្នកនេះឥឡូវជំនួយខ្ញុំដាក់វ៉ានរីងមើលជំនួយវាដើរហ្វាមអូតូអត់ឥឡូវខ្ញុំចង់ដឹងបងប្អូននេះចុយមកកន្លែងនេះខ្ពស់ពេកលោតអត់ដល់នេះខ្ញុំជិះពីធើដើម្បីមកអីនេះអេឯងឈប់ខ្ញុំមើលចោលនឹងសិនមើលចោលនឹងលេវតូចលេវធំវេល140អូខេប៉អឺឥឡូវចេះបាច់យោលេខ5បាច់យោចាក់ម្លាប់មកជើយោជាយោញីបងប្អូននេះបើថាឈ្មោះមិញខ្ញុំយោហើយប៉ុន្តែវិញញីខ្ញុំជិលយោឈប់ឈប់អាហ្នឹងតោះឡើយយើងយោវាទៅកន្លែងបេរីឯងឈឹកឈឹកអឹងនេះឆ្លៀតជុះវិញទៀតចុះអាណាគេដេកងាប់តាំងសិនមិញអត់តាន់បាត់ទៀតចុយម៉ាស់មិនពេញចាក់ដោតពីក្រោមនេះលាយហ្មងនេះអាហ្នឹងសេរីពួកវាយឆ្មក់យើងឯងខ្ញុំគាត់តែចង់ដឹងសាកតែមួយផ្លែទេមើលឥឡូវសាកបន្តិចមើលឲ្យវាដើរមើលអូអានេះយើងដាក់កន្លែងបឺរីវាហ្វាមបឺរីឲ្យអូតូមែនតានេះឃើញហ៎អូអរគុណមែនតើបងប្អូនទាំងនេះដែលបានខមមិនជួយប្រាប់ពុទ្ធសាសនាខ្ញុំអត់ដែរលេងវាដែរបងប្អូននេះដែលសាតាវីជាប្រភេទសត្វតូចតាចអារបៀបថាជូនអត់ល្បីដល់អញ្ចឹងអត់ទៅមានអ្នកស្គាល់អូញាក់សាច់នេះតោះអូខេហ្វាមបានមែនប៉ុន្តែយើងហ្វាមលោតឯងវិញលឿនជាងអានេះបើចាប់វា3 4ដើរហ្វាមអញ្ចឹងវាតំណងអានេះយើងដាក់វាចោលអញ្ចឹងទៅនេះនឹងយកបេរីទៅណាអោះណាមួយពួកអាបេរីនេះវាឆាប់កើតទេកុំអត់តែយើងសាងសង់ផនដូចសិនអីវាដាក់វាលើវាបើអញ្ចឹងវាកើតទេ
ប៉ុន្តែដាក់វាចោលចឹងខ្លាចគ្រោះថ្នាក់ដែរប៉ុន្តែដូចជាអត់មានសត្វអីសាហាវទេយ៉ាងច្រើនមានត្រឹម Raptor អានេះអាចជីបានបងប្អូននេះ Raptor អត់បញ្ហាទេអឺខ្ញុំយកអានេះមកអូខេតាតាបោះមកខ្ញុំឆ្លាញ់ដល់លោតចុះមកគឺខ្ទាតសាហាវនេះពួកនេះអានេះលឹងមុននៅស៊ីទឹកឃុំអូអានេះស៊ីរៀម៉ាស្រូមដែរនេះវាស៊ីអត់ទៀងហ្នឹងបងប្អូននេះជម្រើខ្ញុំមើលអាមួយណាមួយទៀតមិនខ្ញុំឃើញពីតសងគ្នាអានេះមែនទេអានេះស៊ីផ្លៃឈើធម្មតាអាចកចែមនេះនេះនេះអានេះនេះអានេះស៊ីទឹកឃុំហ៎បងប្អូននេះឃើញហ៎ចៃ NB នេះវាស៊ីផ្សេងផ្សេងគ្នាមែនតាអានេះស្អាតជាចិត្តវានឹកឃើញថ្មនេះខ្ញុំកាត់ចោលឥឡូវដោះវិញទៀតទេអើតាំងតិចសំណាងដែរបងប្អូនមុននោះមួយភ្លៀងខ្លាំងមែនតើឥឡូវវារៀងហើយឥឡូវមានអារម្មណ៍ថាប៉ក់ប៉ក់ទៀតអត់ខ្ញុំមិនដឹងថាលេងកើកើទេតែមេឃភ្លៀងខ្លាំងមែនទេគឺសម្រាកហ្មងបងប្អូននេះគឺតើរួចទេអឺបាននេះបាននេះអូខេបានផុយអូខ្ញុំសង្ស័យភ្លៀងហើយបងប្អូននេះភ្លៀងមិញឃើញរៀងហើយខ្ញុំខំថាឆ្លៀតធ្វើឲ្យហើយកែលោវាកែលោវារៀងវាកំភ្លៀងណាឥឡូវវាភ្លៀងអញ្ចឹងខ្ញុំប្រហែលលេងហ្មងអូខេខ្ញុំយកអានេះមកឆើតមកអឺព្រួយនេះខ្ញុំគួរតែធ្វើថែមអូខេយើងធ្វើតែ100បានណាយើងកុំធ្វើច្រើនពេកអឺនៅខ្វះខាតតែចាំធ្វើទៀតហើយទីមួយនេះគឺខ្ញុំចង់ថែមអាជ្រូកមួយបងប្អូននេះព្រោះអាជ្រូកនេះក៏សំខាន់ដែរព្រោះដោយសារយើងលេងអត់ប្រើទឹកឈាមអញ្ចឹងយើងត្រូវការពួក Hell អូខេដូចជាហ្នឹងហើយអូខេអាកំភ្លើងនេះខ្ញុំបានពីត្រប់មួយខ្ញុំបានពីត្រប់មួយដែរតាបងប្អូននេះត្រូវបានពីត្រប់បានកំភ្លើងមួយដែរប៉ុន្តែអត់មានអីប្រើបងប្អូននេះយើងខ្វះខាតច្រើនណាហើយយើងទៅរកថែមរបស់សត្វមួយចំនួនក៏ប្រមាថថែមដែរដោយសារតែរបស់យើងអត់គ្រប់គ្រាន់បងប្អូននេះមិនចេះតែទៅថែមបានទេម្ដងនេះខ្ញុំទៅវាយលុកនំភ្នំតកអីនេះខ្ញុំធៀមអាវតិចអាវអីម្ល៉េះឲ្យមិនសែតអីអូខេតោះឥឡូវយើងទៅទាំងអស់គ្នាឲ្យបងប្អូនគ្នាកុំភ្លេចឲ្យជួយ Like ជួយ Subscribe Channel ខ្ញុំអ្នកមួយផងបាទខ្ញុំបានសូមអរគុណទុកជាមុនសូមអរគុណអឺខ្ញុំដល់ឃើញហើយខ្ញុំដាក់អានេះមួយហើយអូខេចាំមកផ្លែសិននេះខ្ញុំប្រើអា Stone នេះវិញអា Stone នោះវាប្រើវត្តកលិចពេកឥឡូវខ្ញុំបាននេះដាក់អា Stone នេះអា Stone នេះវាប្រភេទពួកអា Stone កាយើងលេងនឹងអាចាស់បាទអា Stone យើងលេងនឹងអាចាស់នេះវាអត់ដែរមានបញ្ហាទេអញ្ចឹងខ្ញុំសម្រេចចិត្តប្រើនេះមកវាស្រួលជាងអឺខ្ញុំត្រូវធ្វើដូចលោកមុនអញ្ចឹងខ្ញុំត្រូវធ្វើ foundation ម្ដងនេះហើយខ្ញុំធ្វើ2ហ្មងខ្ញុំធ្វើ credit តលា2ដាក់តាមខ្លួនអូខេអានេះទីមកបានហើយឥឡូវខ្ញុំប្រើមួយមកអូខេខ្ញុំមួយទៀតមកបានហើយអូខេបានពូស៊ីម៉ង់ខ្ញុំថ្ងៃមុនខ្ញុំហ្វាមបានច្រើនដែរតាស្ដាយមែនទែនបងប្អូនបងអស់គ្នាបើសិនជាអង្កែបហ្នឹងក៏ងាប់វិញខ្ញុំត្រូវដើរហ្វាមបានស្រួលណារបស់ដល់ពេលវាងាប់គឺចប់ហ្មងនេះបែតខ្ញុំធ្វើ2ហ្មងម្ដងនេះអើធ្វើមួយតែយើងមានបញ្ហាងាប់ទៅប្រហែលកើតមែនតើឥឡូវខ្ញុំមើលមើលរបស់យើងត្រូវមានហើយយើងយកមកអស់ហើយអូខេអានេះមួយខេដេក2 Stone នេះយកតែមួយបានហើយជប់អាមួយនេះយើងដាក់នៅផ្ទះអូខេឥឡូវខ្ញុំដាក់នៅនេះប្រដកសំសិនមកអូខេអូនេះរបស់ចាស់យើងពីមុននេះយកមកទាំងអស់បងប្អូនអស់គ្នានេះអា Stone នេះគឺសាហាវមែនតើនេះរបស់ចាស់យើងពីមុននេះឃើញហ៎អានេះយកមកបានល្អណាអត់មានសល់ទេបងប្អូននេះអានេះអា Stone នេះនិយាយទៅដូចជួយមកដល់ពេលរបស់ច្រើនពេកនឹងបោះចោលទៅណាទៅណីនេះរបស់តាំងពីណាពីណីមកនៅនឹងទាំងអស់ខ្ញុំឆ្លៀតទៅមូចោលសិនវាច្រើនពេកហីអូខេហើយរួចហើយអឺបងប្អូននេះបើសិនជាលេងបងប្អូននេះកុំភ្លេចនេះ Stone នេះអា Stone នេះ Stone នេះវាឈ្មោះនេះ
អូខេ personal grave បងប្អូនគាត់ណាដាក់អឺ edit មកហើយដាក់ stone personal ចេញមកបាយមកឃើញហើយហើយ download យកអានឹងយកមកប្រើមកព្រោះអានេះល្អប្រើជាងខ្ញុំប្រើអានោះបងប្អូនហ្នឹងអានោះពិបាកប្រើសັດខ្ញុំមិនបាច់យកទៅទេតោះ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 ឥឡូវយើងខុសទៅម្ដុំភ្នំតកទាំងអស់គ្នាពូលាន់ខ្លាំងណាស់បងប្អូនហ្នឹងខ្ញុំមិនដឹងលេងតន់តន់ខ្ញុំខំសូសូតមែនតើនេះអូខេពីច្រើននេះខ្ញុំអាចតែ speed ទេពេលមកពីធ្វើយើងស្ទើរគីឡូខ្ញុំត្រូវអាប់ថែមមួយគីឡូទៀតអូអី hero យើងអាប់បានច្រើនគីឡូមែនប៉ុន្តែដល់ពេលពីធ្វើយើងមានបានច្រើនគីឡូមកណាក្លោតមានអាប់លេងអាប់តែ speed ដើម្បីឲ្យវាលឿនបន្តិចឥឡូវដល់ពេលវារៀងធូនឃើញវាយឺតទេឃើញវាយឺតទេអាហ្នឹងអត់តន់លឿនបើលឿនហត់ទៅយឺតទាំងទៀតអូខេនេះបានមកដល់ភ្នំតកអីហួរតិចមែនតើដល់សារកន្លែងនេះខ្ញុំអត់តន់ឲ្យបងប្អូនមើលអញ្ចឹងខ្ញុំក៏ឆ្លៀតថតឲ្យបងប្អូនមើលបន្តិចមកអូខេខ្ញុំដូរកាអាសិនមកដល់កន្លែងតិចអីយើងទៅដូរអឺអត់មានក្បាលហឺឃើញហ៎ធូរតិចបាក់បាលមួយទៀតបានរៀងអន់តិចជាងនឹងទៀតអានេះវាផ្លូវវាលយមែនតើនេះផ្លូវមានចោតមានអីឡើងអែមមែនតើដល់ឡើងមកដល់កន្លែងនោះមកបាត់តិចខ្លាំងអានេះវាគ្រាន់តែថាលៀបអត់តន់ដល់អាកន្លែងតិចមែនតើណាវាអត់នៅចំកណ្ដាលឡយតោះឥឡូវខ្ញុំដើរទៅមុខតិចនោះអាកន្លែងមកដុំអប់នេះសិតតែចចកខ្ញុំអត់ដឹង level ប៉ុន្មាននេះខ្ញុំប្រហែលជារកចង់ថែមចចកហ្នឹងបងប្អូននេះអូ level ធំមែនតើ140ញាក់សាច់អែមមែនតើអែមមែនតែនបងប្អូនហីអឺអានេះ level 15ឈប់ឈប់ជុំមើលអស់មើលជុំវិញនឹងនេះអានេះ level 6អានេះ level 140អូអានេះអានេះខ្លាអឺអូខ្ញុំស្ដាយ140ឲ្យចង់សេរ140សិននេះប៉ុន្តែឥឡូវបេសកកម្មយើងប៉ុណ្ណេះយើងត្រូវអូលសិនបងប្អូននេះអឺខ្ញុំមកភ្នំតកនេះអឺគោលម្ដងទី1គឺខ្ញុំចង់រកអូលខ្ញុំតរមើលមើលមានអូលទេខ្ញុំចង់កាប់អូលលិចបងប្អូននេះដើម្បីយកធ្វើអានេះថែមទៀតព្រោះអានេះយើងមានតិចពេកអឺប្រហែលជាអាចនឹងអត់គ្រាន់ណាចូលនំនេះសបោខ្លាដែរតាមាននៅអនខ្លាហើយខ្ញុំស្មានតែនៅតំបន់ព្រៃនោះហ្នឹងបានសបោខ្លាដែរនេះសបោខ្លាដែរតានេះសិតតែតម្រៃខ្ញុំមិនដឹងថានោះបើយើងទៅកន្លែងនោះភាគច្រើនណាថ្មអញ្ចឹងច្រើនតែមានដោះអូលឥឡូវខ្ញុំសុំទៅមើលកន្លែងហ្នឹងតិចមើលនិយាយទៅតំបន់ដែលរៀងតិចខ្លាំងហ្មងបានសបោអាថ្មព្រេងហ្នឹងឥឡូវយើងហោះទៅនឹងតិចឈប់ជិះរៀងអស់ស្ទេមណាយអូខេឈប់មួយផ្លែតសិនឈប់មួយផ្លែតឯងសែវមួយហ្មងមកអូខេខ្ញុំនិយាយទៅប្រហែលជាអាចលន់រៀងឈុលតិចតិចបងប្អូនហ៊ានដសារសលេងភ្លៀងវាអត់តន់បាត់វាអត់តន់នៅបងអងនេះបងប្អូនហ៊ាននៅតែធ្លាក់រយៗអញ្ចឹងគ្រាន់តែវាអត់សូវខ្លាំងបើវារៀងខ្លាំងតិចទៀតខ្ញុំនិយាយស្ដាប់អ្នកកើតហ្មងឮសលេងឮតែឈុលហ្មងបងប្អូនហ៊ានឥឡូវខ្ញុំហោះមើលតិចនេះបងប្អូនឲ្យខ្ញុំមកធ្វើផ្ទះម្ដុំនឹងល្អធ្វើមែនតើបងប្អូនផ្ទះម្ដុំនេះគឺវានេះហ៎វាដីស្មៅល្អណាហើយសម្បូរសัตว์មែនតើប៉ុន្តែដល់ពេលវាសម្បូរសัตว์ពេកយើងពិបាកក្នុងការសាងសង់មែនតើកាលណានេះស្រួលសัตว์វាមិនលេងផ្ទះរហូតអូចុះខ្ញុំចិត្តអស់ស្ទេមណាចុះសិនភ្លេចមើលនៅខាងមុខមិញមានស្ប៉ៃណូទៀតនោះអស់ស្ទេមណាធ្លាក់ទៅចំកន្លែងស្ប៉ៃណូសិតទៅទឹកភ្នែកនេះចុយ
នេះនេះនេះឃើញខ្មៅខ្មៅប្រែថ្មហ្នឹងឯងតាមើលនេះអូខេនេះនេះថ្មអូលហ្នឹងឯងអូខេឃើញហ៎ឈប់អញឯងអញស្បៃណូឡើងមកស៊ីលោះចាប់បានតិចតិចដល់អូខេមកដុំនេះវាយល្មមឯងព្រោះខ្ញុំធ្វើអាហ្នឹងមួយដូចជាវាស៊ីតែប្រមាណទេវាស៊ីដូចជាអត់ច្រើនដែរតោះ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 បងប្អូននេះអូយើងធូរឯងធូរឯងឈប់ឡើងមកជាន់កន្លែងនេះហ្មងមកអូធ្ងន់ធ្ងន់ឥឡូវខ្ញុំធូរអានេះសិនចុចខ្វះស្បែកឯ Fiber អត់បានយកមក No អឺអាលាយបណ្ដោយអាឈប់អត់មានស្បែកទៀតអាខ្វះស្បែកឯ Fiberនេះខ្ញុំបោកទីនេះក៏បានដែរឈប់មើលសិនមើលសិនតោះបោកទីនេះក៏បានដែរចុះអានេះបោកអត់បានទេចុះស្មៅនេះបោកអត់បានទៀតអានេះតាមមើលតោះស្មៅអញ្ចេះមិនបោកបានទេអូខេពីធននេះតអាប់ហើយជា2 3គីឡូទៀតបានអត់ដឹងស៊ី Fiber ហ្មងមិញស៊ីដូចជាតិចដែរអូខេប្រហែលជានៅខ្វះស្បែកអ வை Pain Queen នឹងបានស្បែកអត់ខ្ញុំភ្លេចបាត់ហើយមិញមិនខ្ញុំ வை Pain Queen ក៏បានហើយវាចំណេញចុយម៉ាស់សតស្បែកនោះមិញឃើញ Pain Queen ដើរនៅនេះ2 3ក្បាលមិញបាត់តាអស់លីងហើយគឺនេះលឺសលេងមកឃើញនេះអូនេះមាននៅក្នុងទឹកវាឡើងគោកវានៅត្រឹមទឹកនេះអឺដាស់ឡើងគោកមកអូអានោះហែទឹកបាត់នេះអានេះដាស់ឡើងគោកគេមើលតំណងនេះចាក់បដ ாய் ខំប៉ាញ់អឺបានដែរបានស្បែកតាអូយើងយកបន្ថៅកាប់វិញចឹកក៏បានតិចអឺបាន16បាន3អើសៃគេអេលត់ណូអូយហត់រួចអូ my god អានេះលេងលោតមកអញ្ចឹងហ្មងអូយហើយចង់ដាច់ព្រលឹងអូអត់បានចាប់អារម្មណ៍មើលវាលីងមិញចុយមកពីធ្វើអត់ឡើង level ទៀតហ៎ឈប់មិញអឺនេះបានមួយទៀតអូខេខ្ញុំថាប៉ណ្ណឹងហ្មងហ៎បាន4របស់យើងមាន3ទៀតវា7ហើយ7ខ្ញុំគិតថាល្មមហ៎តោះចុះឥឡូវយើងដើរសັດខែហ្មងកុំឲ្យខាតពេលវេលាព្រោះខ្ញុំចង់សោសោតដែរបងប្អូននេះអត់ឲ្យខាតពេលវេលាខ្ញុំខ្លាំងកែលោមេឃវាភ្លៀងព្រោះមេឃនឹងអាងឹតណាតាំងតិចនឹងភ្លៀងខ្លាំងពេកគឺខ្ញុំថតអត់កើតទេមុននឹងអាចចក់145ឈប់ហេរ៉ូឡា level អឺអាប់អីវើយលើអាប់ speed មួយទៀតចុយម៉ាស់ហាចក់អាខ្លានឹងដើរគៀនគ្នាទៀតពួកនេះក៏មកដើរមួយបើថាបានដើរវិញ3 4យ៉ាងហ្មងនេះអានេះវា55អានេះ15អានេះ50
អត់ទេមកវងនេះអត់កើតទេនោះអាវងយើងឃើញមុនអានោះបាន140ជាងបងប្អូនខ្ញុំយក level ធំធំហ្មងបានស្រួលលេងយើងកុំយក level ទូទូចុះអូខេអូខេអូខេខ្ញុំឡើងមកមកលើអាលើនេះក៏បានដែរយើងត្រូវអា140នោះមួយសិនចុះណាអាពេលយើងអត់តន់មកសัตว์ដូចអត់សូវកើតទេគ្រាន់យើងមកដល់ភ្លាមមានអារម្មណ៍ថាសัตว์ចាប់ដើម spawn ភ្លាមហ្មងមិញខ្ញុំមកមិញមានឃើញពួក UT យូអីណានេះឥឡូវមានអារម្មណ៍មានឃើញពួក UT យូអីទៀតនេះ No អាជ្រូកនេះ level ប៉ុន្មានឈប់មើលសិនវេល5វេល5យោទេមកអីអឺឥឡូវចេះយើងសើចហ្មងយើងសើចមិញស្រួលជាងបងប្អូននេះឥឡូវខ្ញុំមិនម៉ាញ់ខ្ញុំថែមជ្រូកមុនចុះជ្រូកមានតិចមែនម៉ែមកជ្រូកមានតែមួយនេះវេល6វានៅចង្ងាយណាណៃអឺវេល5វេល15ចុះវេលទូចទូចមែនអឺចောက်បាត់ហើយអានេះ level 100នោះនៅណាណៃអូឆ្ងាយអឺឥឡូវខ្ញុំមើលចចកវិញនេះចចកអូចចកមានច្រើនបងប្អូននេះមានច្រើននេះ145ឯងអាយើងឃើញមុនហ្នឹងនេះអូខេបងប្អូននោះនេះអានេះ150នេះចុយម៉ាពួកអានេះអត់ចេះនៅតែឯងតែឯងមិនហ៎វ៉េក៏បាក់ធ្វើ CV មែនតើទៅអញ្ចឹងខ្ញុំខ្លាចតែភីតធើយើងចង់វាយវាវាយអត់ឈ្នះខ្ញុំប្រហែលជាដាក់ព្រួញធម្មតាសិនបើអញ្ចឹងឯងមានអាគប់ប៊ូឡាស៊ីម្ដងមួយម្ដងមួយអញ្ចឹងឯងបងប្អូននោះនេះគូតអូសវាមកកន្លែងណាមួយបាញ់វាងាប់ប្រហែលនេះនេះប៉អត់ត្រូវដងទៀតដងទៀតបាញ់ត្រូវហើយអាចនេះអេកន្លែងនេះស្រួលវាឡើងដល់ហ៎ខ្ញុំអត់ដឹងវាឡើងរួចមួយទេនេះឥឡូវយើងចាំមើលសិនមើលតំណងឡើងអត់រួចទេនេះអូខេអូខេអូខេប្រហែលជាឡើងរួចទេអូខេខ្ញុំចាប់ពីធើមកអូខេឡើងមករួចទេឈប់ឈប់កមុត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 ខ្ញុំសារ៉េស៊ីមួយមួយសិនណូខេមរាហើយហ្មងឈប់ឈប់ខ្ញុំចាប់វាមួយសិនមកបាអើយគប់ប៉ុណ្ណឹងមិនត្រូវអ្ហាអេអេជួយអានេះហោផ្លូវឡើងដល់រួចញាក់សាច់អូ my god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  អូអត់ស្លាប់ទេអត់ស្លាប់ទេបងប្អូនអើយ
អូខ្ញុំនឹកស្មានវាឡើងរួចអូអូអើខ្វាច់របស់វាខ្វាច់របស់វាណូអូយដល់បាញ់ចំពោះនេះអូយអឺធ្លាក់ទៅវិញអូធូហើយកុំចេះពេកកុំចេះពេកចាឡើងមកលើរួចអីណាចុយបាញ់ឲ្យនេះអត់ត្រូវចឹងយេវាថៃបាញ់ធំនឹកបាញ់មិនត្រូវចាំមើលនោះមិញតាណាបាត់ហើយនោះអានោះវាថៃវាតពួនសង្កកសង្កកលេខ6ខ្ញុំគប់វិញគប់ជាប់បាញ់វាស្រួលអឺជាប់ហើយតែចឹងវានៅស្ងៀមហើយបងប្អូននេះអូបាញ់វាចំឈើតំឡាប់ពីចោលមួយពីរតំឡាប់ពីចោលអស់សិនបានយើងស្រួលថែមអូខ្ញុំអត់ហ៊ានចោះទៅចាក់បងប្អូននេះដល់សាពីច្រើនពេកបើសិនជាវាមានត្រឹម2 3ខ្ញុំចោះទៅចាក់ហើយមិនខ្លាចតែវាលើកតបមកយើងវេទនីអូហយ my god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  ងាប់មកអើងាប់មក level 2ចាំមួយនេះហ៎អឺអត់ងាប់អាងាគាត់ទៅវាហត់តែញ៉ែញ៉ាយយកបាញ់អត់ត្រូវទៀតមើលកុំនៅស្ងៀមចិត្តងាប់ហីខាងនៅស្ងៀមចិត្តងាប់ហីណូហត់បាត់អាមកមួយនោះមើលមុខទៀតស្ទាក់ស្ទើរចុះដល់បងប្អូននេះស្ទាក់ស្ទើរចុះមែនតើអឺតខំគ្នាមួយគេទេអូតខំមួយល្មៀងងាប់ចុយម៉ាយលហើយអូបថយបងប្អូននេះបថយអើលេខ6អឺតខំមួយល្មៀងមែនងាប់ចុយម៉ាយលហើយងាប់ចុយម៉ាយលហើយអឺអឺអឺលេខ6មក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 ខ្លាចអឺលេខ4កុំមានអ្នកផ្សេងមកវើយកុំមានអ្នកផ្សេងមកងាមួយនោះខ្ញុំបាញ់ចិត្តងំតិចមកវិញរឿងហ្មងអូតែជាប់បាញ់អត់មានពេលបានមើលបងប្អូននេះអឺអត់បានដាក់ស្កេនវាអត់ដឹងវាចិត្តស្លប់មិនចិត្តស្លប់ទៀតទេចុយមហាអឺអឺអានេះតាមមើលរត់ហើយអូតាមមើលរត់ហើយចុយមករត់ទៅណាទេអ្ហាអូតាមវាក់តួនណាចុយហេងការមកស្លប់គាត់ពេលរត់នឹងយឹតអឺស្លប់ហើយស្លប់ហើយឈប់មើលឆ្វេងមើលស្ដាំសិនអើលេខ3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 អានាញ៉ៃញ៉ៃវាយមកអូយបានមួយបានមួយបានមួយបងប្អូននេះអឺរៀងលាក់ពូកុំញ៉ៃញ៉ៃវើយកុំញ៉ៃញ៉ៃអឺបានហើយបានបានបានបងប្អូននេះអូកុំលូកុំលូចូលចូលអឺច្រឡំតែគប់ពីធ្វើចាញ់ឯណានេះចូលវិញនេះខ្ញុំចង់ចាប់ខ្ញុំចង់ចាប់វាចូលអូខេចូលមកអូខេយើងបានមួយហើយ
អឺឈប់សិនខ្ញុំស្កេនខ្ញុំស្កេនមើលមួយទៀតសិនអូយ my god បានមួយហ៎នេះនេះវាក្តុំគ្នាពេកនេះចុចតាមស្រួលអត់ចំទេនេះ145 150នេះអត់ដឹង level ប៉ុន្មានខ្លះទេនេះចុយនៅខាងណាអូដល់ទៅនៅលើកំពូលហ៎តោះជីភីធើអឺគប់ចេញមិនដែរតោះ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 ភីធើយើងអឺមានអារម្មណ៍អស់សាច់អូសាច់នៅសល់ខ្លះដែរអត់អីតោះតោះតោះយើងឡើងអូសិតរលវេធំនេះអូអត់ទេអានោះរលវេ45តារលវេ150មាន2ចានេះនៅណាអូអានេះកូនណាអានេះកូនអានេះកូនណាអានេះកូននេះបងប្អូននេះអានេះកូននេះគឺងាប់បើគេបាត់ហើយនេះនេះអានេះបានមេនេះអូខេអូខេអានេះមើលម្ដងនៅតែម្នាក់ឯងបងប្អូននេះធ្វើស៊ីបានអូខេឥឡូវខ្ញុំចោះសិនតោះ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  Twitter ទូកន្លែងនេះត្រជាក់មែនពាក់អាប៉ុណ្ណឹងឯងនៅត្រជាក់ទៀតអឺលេខ6ជួយព្រួយចង់ខូចបាត់ណាហ៊ូចអឺលេខ4ជួយបាញ់កញ្ចក់មួយចង់ខូចព្រួយម៉ែអញសាច់អូផ្លេចដាក់ស្កេនមើលតូបោផ្លេចដាក់ស្កេនមើលតូតូដាក់ហូខូចវិញស្រួលមើលជាងយ៉ាកុនត្រេនក៏មកកុនត្រេនកុនត្រេអឺខូចព្រួយបាត់អឺចង់បាត់ខ្ញុំឈប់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 ដូសិនដូសិនអូខេអូខេដងទៀតដងទៀតជាប់ឲ្យជាប់ជាប់ជាប់ពួកអានេះជាប់លឿនអត់អីលេខ3ចុយមកបាញ់ស្នាបាញ់ស្នាឡើងទៅពោខ្លាំងឡើងខ្លាំងយើងព្រួយធ្វើអានេះតាមមើលមកស្នានេះបែបស្លប់អត់ទេវាដាច់ពងយើងស្រួលបងប្អូននេះអេស្លប់ហើយគ្នាស្លប់បាត់អូខេអឺខ្ញុំដាក់សាច់វាញ៉ាំមកខ្ញុំលាក់ពូទៀតមកហើយខ្ញុំទៀនចាប់នេះអាកូនមកធ្វើស្អីខ្ញុំពិបាកយកកូនវាទៀតព្រោះកូនវាអញ្ចឹងបងប្អូននេះហ្វីតទៅក៏ក៏បាន level ធំដូចយើងថែមមេដែរយើងថែមមេហ្វីតទៅបាន level ធំនេះ level 135អញ្ចឹងហ្វីតហើយបានដល់200ជាងហើយបើយើងយកកូនវា135ហ្វីតទៅនៅតែ135ដែរវាអត់ឡើងអញ្ចឹងបានពិបាកមែនតើទុកខ្ញុំឃើញកាបូបនេះគឺអត់មានរបស់ឲ្យល្អលីងនោះនោះអានោះ150ហ្នឹងដូចជាកូនវាឯងយកកូនវាមួយទុកឯងកុំខ្មិចបងប្អូននេះដូចខ្ជិលទៀតទៅចេះរត់រត់ទីគួរថ្នាក់
ឈប់ឈមឈប់សិនបងប្អូនហ្នឹងឈប់សិនឲ្យខ្ញុំកាប់ឈើអូខេហើយខ្ញុំជួសជុលចង់ជួសជុលព្រួយអូស្ដាយកូនវាមែនតើកូនវា level ធំណាតល150នេះនេះឃើញបងប្អូននេះ150យើង fit ហើយនៅតែ150ដែលវាប្រមាក់អញ្ចឹងអញ្ចឹងមិនខ្ញុំអត់ចង់យកមើលជុំវិញសិនអូខេដូចអត់អីទេអត់អីខ្ញុំសើចទៀតអូមកថែមពួកអានេះម្លឹងចុងសក់ដែរហ្នឹងនេះអានេះដូចកូនវាមិញហ្នឹងហ៎នេះអានេះ150ទៀតនេះខ្ញុំអត់ដឹងថាជាកូនឬជាអីដល់យើងទៅមើលសិនគួរបញ្ចេញពីធ្វើអីមិនបាច់អត់ទេធรียมទុកហើយវត្តកើតទេមកហើយមកហើយអើខ្ញុំមើលសិនអានេះ level ប៉ុន្មានអាប្រវាក់មើលទៀតអូអានេះ135អូតិចខ្លាំងមែនតើបងប្អូននេះតិចខ្លាំងនេះអត់មានអាមួយទៀតពាក់ខ្ញុំមានអារម្មណ៍ហេរ៉ូរៀងអស់ឈាមបងប្អូននេះអានេះកូននេះអូអានេះកូនដែរបងប្អូននេះចេះសម្បោដល់កូនយ៉ាងអានេះមើលនោមេវាងាប់បាត់ទេនេះអត់យកកូននេះបងប្អូននេះយកកូនលេងអត់ខាតចុយមកលោតមកនោះអូខេបងប្អូននេះអានោះមាន level 150ដែរប៉ុន្តែនេះខ្ញុំរកកន្លែងដាក់នេះសិនខ្ញុំភ្លេចតែឃើញអាឈឹងនេះខ្ញុំថាខ្ញុំដាក់នេះនេះខំធ្វើអានេះមកមានតរបានដាក់ណាញាក់សាច់អូខេដេកភ្លេចតែឃើញដាក់អាឈឹងយើងអត់ដាក់ទេដល់ពេលមានបញ្ហាអីទៅអត់ងាយទេបងប្អូននេះយើងត្រូវត្រឡប់មកវិញគឺឆ្ងាយមែនតើហើយយើងដាក់ភ្នោដាក់អីនឹងមួយទៅវាស្រួលតិចអូខេនេះមាន151ឯងពួកនេះកូនដែរបងប្អូននេះដូចជាមាន2អឺមាន3អូសិតតែមេទាំង3បងប្អូននេះអានេះតាមមើលតើធ្វើស៊ីមួយសិននេះអានេះ level ទូចឯងអាចធ្វើស៊ីបានងាប់មួយឃើញហ៎ផុយបាត់ស៊ីទៀតកុំឲ្យខាតនេះណាអានេះ level 21ទៀតចាត់ការ level 21ទៀតសិនណានៅទៅវាយមួយអង្គីឯណាចាំតែមានហ្មងអូខេមើលតំណងប្រហែលជាយើងអាចវាយបានអឺអង្គីងាប់បាត់ជប់ចាត់ការមួយនេះមួយទៀតសិននៅមួយស្រួលជាងបងប្អូននេះនៅ2រៀងប្របាក់ប្របាក់ធ្វើការអានេះ level 20អត់អីទេឈប់សិនហុកឡៃឈប់យក stamina សិន
មកអោយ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 អូស្ទែនណាលីងតោះអើយប្រយនប៊ីឈប់ឈប់នេះឈប់លទួលបានណាឈប់នេះក៏បានដែរយកស្ទែនណាសិនចេះហេរ៉ូឃ្លៀនសម្បើមហ៎អូយ my god ឆ្លៀតឃ្លៀនទៀតអូខេតោះឆ្អែតហ៎ឲ្យល្មមហ៎តោះឥឡូវយើងធ្វើការងារយើងសិនចុះមកមេឃមើលទៅងាយរៀងឯងបងប្អូននេះមេឃនេះមានអារម្មណ៍ថាដូចភ្លៀងភ្លៀងជាប់ហ្មងអឺអានោះស៊ីសាច់បាត់ឈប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 ់ខ្ញុំរកពេលវេលាចោះសិនមើលតំណងដូចវានៅតែឯងហីអូខេនៅតែឯងខ្វាយរបស់យើងហីចូលពីធើពីធើចូលចូលលឿនចូលលឿនលេខ6អឺមកវិញមកវិញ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 ប៉អូខេលេខ4ចៃហេរ៉ូឃ្លៀនទៀតហើយមិញស៊ីសាច់ឡើងបងងាយទេនឹងឃ្លៀនទៀតតាមមើលអាកាសធាតុនេះជាក់ពេកអត់ទេកុំតន់អាឃ្លៀនអើយចាបាញ់អាមួយនេះមួយសិនកុំតន់អាឃ្លៀនអូយ my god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  អើនៅឆ្ងាយតិចអើបាញ់ម្ដងដូចជាអត់ត្រឡប់ទេបងប្អូននេះដូចជា2ដងមកអើយឈប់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 លេខ6ឈប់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 រត់សិនរត់សិនអូហូយបកពោះឈប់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 អេអានេះតពូននេះគេដើមឈើហ្នឹងវិញអឺជាប់ហើយជាប់ហើយជាប់ជាប់បាញ់ស្នាហ្មងបាញ់ស្នាលឿនជាងបាញ់ព្រោះយើងយូរតិចចុចមកថ្មីនោះស្អាតមែននោះប៉ឡើងខ្ជូតអូខេដូចជាអត់មានអណាញ៉ៃញ៉ៃហ៎អូហូយ my god my god យកមួយនឹងទៀតដូចជាបាន3ហ្នឹងដូចជាបាន3ខ្ញុំចង់ថែមឲ្យបាន4ហ្មងបងប្អូនហ្នឹងអូយខោស្លាប់មែនអឺស្លាប់ហើយស្លាប់ហើយស្លាប់ហើយអូខេអូខេអឺយើងដាក់សាច់ឲ្យស៊ីទៀតមកនេះយើងខ្ញុំដូចជាបាន1 2អូខេបាន2ហើយមួយនឹងទៀតបាន3ហើយអត់ឈប់ឈប់យើងត្រៀមហើយព្រោះមិញមកអាមួយនោះកូនឯងបងប្អូននេះអាកូននឹងយើងមិនបាច់គិតជាការឯងអូខេតើទេចាប់ចូលទៀតមកចុះហេរ៉ូមិញឃ្លានឥឡូវសុកសុកលេងឡើងអាហារពេញមកវិញឯនេះអត់យល់នេះអឺឈប់សិនខ្ញុំអូយមេរៀងភ្លៀងខ្លាំងបងប្អូននេះឥឡូវចាំរៀងមួយផ្លែតចាំរៀងមួយផ្លែតចាំយើងជួបគ្នាទៀតអវិញអនគ្រាប់ជាងនឹងតិចតែចឹងខ្ញុំនិយាយទៅលឺខ្ចោលខ្លាំងហ្មងអូខេតោះយើងបន្តដំណើរជាបន្តទៀតបងប្អូនគ្នាបើយើងចាំរាំប្រហែលជាអាចនឹងយូរព្រោះមេឃដូចងាយឥឡូវគ្រាន់តែវាថាវារៀងអនណាវាអនគ្រាប់តិចចឹងវាអត់សូវហឹងដូចមិញឯងឥឡូវខ្ញុំឃើញមាន2ក្បាលទេទេ140 130ឥឡូវយកអា140នេះអេមែនតើខ្ញុំថែមមួយតែមួយនេះទៀតគ្រប់ហើយយើងមិនបាច់យកច្រើនទេប៉ុន្តែអ្វីដែលសំខាន់នោះគឺវាច្រើនពេកយើងត្រូវដោះស្រាយធ្វើម៉េចសេរីវាចាញ់នេះហើយពីធ្វើយើងពិបាកធ្វើស៊ីវាដែរហ្នឹងមិនងាយធ្វើស៊ីវាទេនេះមកមួយសេរីមួយលោតមកប៉ប៉ប្លោកប៉ប៉អីមកបាញ៉ៃញ៉ៃអេជួយណូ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 ជួយរបងនេះសាហាវមែនឡើងដល់របងអញកាច់ខោខើសាហាវគុំគាំហ៎ឈប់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 អេចុះម៉ែមើលខ្ទៀតអឺធ្លាក់ទៅដៅមួយហ៎
អូខេធូមនេះនឹងនៅសល់ប្រហែលក្បាលទៀតនេះអូអាមួយនេះទីជាប់អាមួយ40នេះអាមួយ40ហ្នឹងជាប់អែមឡើយអូអានោះកូនត្រេននេះអានេះកូនត្រេននេះអញ្ចឹងយើងស្រែតាមួយនេះទៀតគឺបានណៃផ្លាច់អឺទៅតែមួយដេកស្បាប់ណូហូនេះ140អូខេខ្ញុំស្រែតាមួយនេះទៀតបានហើយអាមើលតំណងដាច់ដាច់សង្វែងយើងបងប្អូននេះដូចជាអស់ហើយអូខេតើអស់ខ្វាយរបស់យើងហើយពួកនេះមានខ្លាំងស្អីវាខ្ញុំធ្វើម៉េចឈប់ឈប់កុំតាន់អាកុំតាន់អាកុំតាន់អាម្ដងទៀតស្រែវាធ្លាក់ចុះចុះក្រោមម្ដងទៀតសិនអូខេពួកខ្ញុំត្រូវការចុះខ្ញុំត្រូវការចុះខ្ញុំត្រូវការចាប់ពីធើចុះអឺច្រឡំមកដៃបាត់ហើយចុះចុះចុះលឹតយូរនោះយូរអឺបានណាអូខេមកបើមកដល់ពេលឡើងមកយើងគប់ហ្មងកវីចាំហ្មងអើយបាច់លេខ4សំបើមកសំបើមកស្គាល់នៅចុចនៅសល់50គ្រាប់ជាងអត់បាត់បញ្ហាស្គាល់នៅអូយើងនៅថែមមួយជ្រូកមួយទៀតបងប្អូននេះជួយមកថ្ងៃនេះសមត្ថផលគឺធំធេងបងប្អូននេះថែមច្រើនមែនតែនថែមឡើង5 6សັດមកអាចចតនេះខ្ញុំជួយចិត្តថែមច្រើនដល់សាយបងប្អូននេះវាមានគ្នាវាខំឈឺណាមកអេអឺលីម៉ែ2ម៉ាត់ឈប់ពីម៉ាត់ចិត្តងប់ស្នាយប៉ណូអត់ជាប់អេម្ដងទៀតប៉អឺអត់ត្រូវណូប៉អឺវាមិនដែរមិនត្រូវទៀតទេអាម៉ែចិត្តអស់ឈាមអូយ my god អាមេកំពុងតែត្រជាក់ផងគាត់តិចខ្លាំងបងប្អូននេះដល់សាវិចិត្តយប់មេចង់យប់ខ្លាំងមែនតើខ្ញុំហាយជិះថែមមួយនេះហើយទៅរោតំបន់ណារៀងអត់តិចរីជីនឈាមសិនហើយបាញ់ឲ្យចង់ក្បាលអឺត្រឡប់ហើយអូនោះតិចដល់នោះទៀតហ៎ប៉ុន្តែវាមើលយកឃើញមាននៅឆ្ងាយនោះទៅវាមករឿងលរនោះឡើងមកឆ្វងធំងើបមកអាមកឆ្វងនោះមកណាលាយលើលឿនអូខេចុះកំលូកំលូដូយើងសាច់វិញអូខេបាយតោះយើងអើតាត់សិនហើយលឿនខ្ញុំរត់តំបន់ណាអត់តិចសិនហើយទីជីនឈាមអីឲ្យឡើងនេះសិនចាំរត់ថែមមួយជ្រូកមួយទៀតបងប្អូននេះឥឡូវទៅរួចទេតិចខ្លាំងណាពេលអាប៉ុណ្ណឹងទៅរួចទៀតអានោះខំវិញគឺអត់អីទេអត់តែឈាមមិនអាវត្តរបូតទេប្រហែលអង្សាគេដក8អង្សាសោះពាក់អាវប៉ុណ្ណឹងហើយនៅទប់អត់ជាប់ទៀតចុះមកដល់ត្រឹមហ្នឹងហើយនៅតិចទៀតតោះឥឡូវបងប្អូនរបស់នេះឃើញថាមេឥឡូវវាចង់ភ្លឺហើយនេះម៉ោង5ជាងហើយអូខេខ្ញុំដាក់នេះបើអត់ដាក់នេះទៅរួចទេយករបស់វិញមេវានេះពេកវាតិចខ្លាំងណាទៅជាប់ពីធ្វើឯណានោះខ្ញុំដកអានេះយកវិញ
ស្ដាយវាបងប្អូននេះចៃដន្យនេះពេលយើងតិចខ្លាំងហីបានវាដែរហ្នឹងអូបងប្អូននេះឃើញគេគាត់ដោះចេញភ្លាមតិចហ្មងអឺតិចទៀតបាត់ហើយឃើញហ៎ឈប់ឈប់ឥឡូវខ្ញុំមកដាក់ដបងខ្ញុំដាក់គប់ខ្ញុំធ្វើគប់នេះមួយនេះខ្ញុំជិះពីធើបណ្ដាលខ្ញុំកាន់អាគប់នឹងបណ្ដាលមើលអូខេតោះលបាយស្រួលម៉ោង8ម៉ោងអីហ្នឹងបានវាលេងសឹងតិចតែអញ្ចឹងវានៅតែតិចអញ្ចឹងអូខេតោះយើងរៀបចំមើលតែថែមជ្រូកមួយទៀតអាហ្នឹងខ្ញុំនៅឆ្ងាយពីតំបន់នៅតកអត់វាអត់ទាន់ចូលដល់តំបន់តកស៊ុបផងបងប្អូននេះគ្រាន់តែក្បែរហ្នឹងហើយហេរ៉ូជីនឈាមមកតបបានពេញហ្នឹងនៅខ្វះមកតិចទៀតវាតិចខ្លាំងមែនតើហើយឃើញថាមេឃវាអន់ភ្លៀងខ្ញុំថាថ្ងៃនេះដឹងតែមេឃភ្លៀងរហូតដល់ល្ងាចនេះហ៎វាភ្លៀងអន់ភ្លៀងអន់ណាឥឡូវរៀងឡើងគ្របទៀតតែឡើងគ្របលឺហឹងហ្មងមិញរៀងអន់ឯហ្នឹងណាហើយតែពេលវាលឺខ្លាំងពេកបងប្អូននេះឃើញខ្ញុំនិយាយទៅលឺឆលអត់ស្ដាប់នេះអត់បាននេះលឺឆលហ្មងអូខេតោះបងប្អូនទាំងគ្នាយើងបន្តទៀតថ្ងៃនេះប្រហែលជារៀងពិបាកលេងទៀតដោយសារតែមេឃភ្លៀងរាំងភ្លៀងរាំងឃើញថាវារៀងអន់គ្របហើយដល់ពេលលេងទៅវាស្រាប់ភ្លៀងទៀតគាត់ណាវារៀងអន់គ្របមិញលេងមួយផ្លែតមិញហ្នឹងអាខ្ញុំឈប់ឡើងចូលចង់មួយម៉ោងទៀតនេះឥឡូវវាមានអារម្មណ៍ថារៀងអន់ភ្លៀងមែនតើនេះអាខ្ញុំចាប់ដើមបើកចូលលេងវិញមកអឺខ្ញុំថាខ្ញុំមកថែមជ្រូកនេះបងប្អូននេះណាមានតបបានថែមស្អីនេះមានឃើញ145មួយនេះអមួយណាមួយណីនេះអូខេថាតោះឥឡូវយើងចុចមើលសិនមកអូខេនេះ145ប៉ុន្តែញីចុចមកស្មោនេះនៅតិចទៀតមក6ជាងហីអូខេខ្ញុំសឺចមើលតិចទៀតមកព្រោះហ្នឹងជុងកាចេះនេះនេះឃើញទេជុងកាយើងអត់តន់ទៅដល់វាអត់តន់វាអត់ចេញឲ្យទេពួកអាស្កេននេះវាអត់ដូចសេរីអាចាស់របស់យើងណាបើសេរីអាចាស់វិញស្កេនទៅដល់ណាក៏ឃើញដែរបើនេះអត់ទេនេះនេះយេណានេះសោះអូទៅវាយមួយទៅមីអូអូណូមកបោះទៅមីអើយមួយទៅមី level ធំមកចុយមកគឺងាប់អឺធូអូខេងាប់ទៅមីមួយខ្ញុំត្រូវវិធីដោះស្រាយចិត្តការមួយនេះសិនមើលម្ដងដូចនៅក្នុងនេះដូចនៅក្នុងដៅបងប្អូននេះអឺដល់អត់ដល់ហើយຕົງមើលសិនហ៎ដូចអត់អីហ៎ណ៎អឺមកផ្លាប់ជប់ខ្ញុំរហោមើលកន្លែងណាចោះស្រួលសិននេះចោះកន្លែងនេះក៏បានដែរជួយមកកន្លែងនេះពិបាកឈប់មែនតើចោះនឹងស្រួលតិចធ្លាក់ចូលក្នុងនេះភ្លុចអេល្មមអឺឈប់ខ្ញុំចាប់ពីធើសិនពិបាកមែនតើណាមើលឈប់ចូលទៅធ្លាក់ទៅក្នុងនោះនឹងខ្វាយលតែធ្លាក់ចូលទៅដល់ងាប់ហ្មងអត់មានផ្លូវចេញវិញទេឈប់ឥឡូវខ្ញុំស្កេនអានោះឲ្យជាប់សិនយើងស្រួលមើលយើងស្កេនអានេះ135អត់ទេយក145នេះអូខេខ្ញុំស្កេនអានេះឲ្យជាប់មួយសិនមកអឺតែខ្ញុំធ្វើគួរតែធ្វើស៊ីមួយសិនអីក៏មិនណែអត់ទេឥឡូវបាញ់សិនមកបាញ់សិនបងប្អូននេះបាញ់សិនមកអូខេទៅបានទៅពោច្រើនមែនអ
ទៅពោឡើង 7k ញាក់សាច់ខ្ញុំបាញ់ឲ្យស៊ីតិចតិចមើលអូបាញ់អត់ចំក្តោងឡោនេះតោះសេរីដាក់ចំក្តោងម៉ាស់ដល់13ណូអូបបនៅសល់ប៉ណ្ណេះអត់ស្លាប់ទេអត់អីខ្ញុំនៅសល់ប្រហែលជា50ទៀតអត់អីវាប្រហែល50គ្រាប់ទេមិនស្លាប់ទេអឺខូចបានអូខេខ្ញុំប្រើស្នាក៏បានដែរចុយប្រើស្នាប់អាជ្រូកនេះអាមាត់តាន់នេះខ្ញុំបាញ់ចចអីបាន100បានអីនោះបាញ់ជ្រូកនេះបានតែ25មើលសេរីដាក់ចំក្តោងមើលក្តោងអីតាបាញ់ស៊ីតិចមែនតើណាងាប់ទៅបាន 1k ណាទៅបាន 1k ឯងជ្រូកអាជ្រូកទៅពោច្រើនជាងចចបងប្អូននេះទុកអាមួយនោះឆ្លាឆ្លន់ឆ្លាស់ហ្នឹងទៅណាបាត់ហើយអូខេវាទៅណាខ្ញុំកាត់ការមួយនេះសិនចាំបានអាមួយនេះហើយចាំគិតទៀតអូ my god អត់គ្រាន់ទេគ្រាប់នេះខ្ញុំគិតថាអត់គ្រាន់ទេអូខ្ញុំនៅសល់ច្រើនដែរអឺខ្ញុំមកធ្វើទាំងអស់ហើយខ្ញុំធ្វើអូខេធ្វើ29គ្រាប់ទៀតព្រោះខ្ញុំគិតថានៅសល់ប៉ុណ្ណេះប្រហែលជាមិនគ្រាន់ទេទៅពោទៅបាន 2k ណាចុយបានតិចខូចស្នាហ្នឹងស្នាចង់ខូចទៀតទេបងប្អូននេះខេមតែចោអងខេមអីផងព្រោះនេះជួសជុលម្ដងគាត់ដល់ពូនស្នានេះអស់ពាក់កណ្ដាលទៀតនេះគឺសល់6 10គ្រាប់អូខេ6 10គ្រាប់ហ្នឹងប្រហែលជាសើចស្លាប់ហ្មងជិលក្រាមទៀតប្រហែលជាស្លាប់ហ្មងតាមមើលអឺជាប់នៅហ្នឹងមានអារម្មណ៍ថាជាប់ហ្នឹងហើយនៅកន្លែងហ្នឹងរៀងដកក្រឡុកអូខេទៅមុខមនុស្សថយក្រោយមួយណូចង់ខូចក្រោះស្បោអូខេស្លាប់អូខេត្រូវដកស្រែមួយទៀតអូខេប្រហែលជាស្លាប់ហើយតាមមើលអូខេប្រហែលជាស្លាប់មិនខែមទេអឺចាំមួយទៀតនេះរត់ចេញទៅបាត់ទេនេះមួយនេះរត់ទៅបាត់ហើយអូខេប្រហែលវារត់ទៅបាត់ទេនេះវាចេញតាមនេះអូខេដល់ពេលវាចេញរួចកន្លែងនេះវាចេញរួចវាមកវិញអត់រួចប្រហែលជាអញ្ចឹងហើយអូខ្ញុំមើលសាច់សិនអូសាច់70ជាងអានឹងគ្រាន់ឯអត់ទេវាឡើងរួចឯអូខេឡើងអត់រួចឯខ្ញុំចេះខ្លាចដែរបងប្អូននេះពូកន្លែងនេះវាជាអៀតអញ៉ែអញ៉ាញ់ຫມົດអត់តន់ងាប់អូខេដាក់វាស៊ីមកអូអានេះស៊ីច្រើនណាចាំនេះទៅពេលបាញ់វាស្លាប់ពូតវាពេញវិញចឹងចាំខ្ញុំតម្លាក់ពូតវាម្ដងទៀតពូអាជុកស៊ីច្រើនណាហើយសុយ70ហ្នឹងអត់គ្រាន់ទេណាមើលជួយទៀតគ្រាន់នៅមានអីស៊ីទៀតទេអត់មិញ70ជាងឥឡូវស៊ីអស់ងាប់តែបានប្រហែល100នោះអូ my god អូ my god អឺអញ្ចេះខ្ញុំទៅមើលសិនតែលោមានរបស់អីត្រូវស៊ីក្រាំងព្រោះខ្ញុំមានអារម្មណ៍ហិសួយសាច់ហ្នឹងអត់គ្រាន់ទេណូអត់មានហោសាច់ណាយតូចតាញ់តិចវាយជ្រូកអត់ងាយងាប់ទេខ្លានេះអត់ដឹង level ធំ level ទូចទៀតនេះខ្លាចគឺខ្លានេះ level ទូចអត់អីមួយទៀតងាប់ប៉ានេះ
អេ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 បានអ្នកឃើញទេតោះតោះតោះយើងតែប៉ុណ្ណឹងរួចហើយអូខេតោះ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 មកវិញទៅបងឡើងចុះទៅបួសិនសាច់នេះសុយអត់ក្រាន់តលមោថែមមកបងនៅមើលមិនតបានពាក់កដាលហ្នឹងតែបាន30ជាង%សាច់សល់20ដុំហ្នឹងអឺនេះសាច់នៅអឺសាច់នៅមួយនេះចុយមកហាអញ្ចឹងបានគេហៅជ្រូកមែនបងប្អូននេះពួកអានេះកែស៊ីដែរអូខេចិត្តបានណានៅសល់4-5%នេះទេអូអានេះស៊ីយូមែនតើសាច់ឡើងជាង100ដុំមុនហ្នឹងខ្ញុំបានដូចជា70ជាង80អាមុនហ្នឹង70ជាង80ទៀតចិត្តទៅចង់200ដុំចង់200សាច់អូហូញាក់សាច់មកអូស៊ីសាងប់ឡើងចង់អស់លីងនេះនៅសល់តែ3ទេឈប់ឈប់ឈប់នេះសេដល់ហើយខ្ញុំបានធ្វើមកហើយខ្ញុំស្មានអត់ចុះអានេះអាចដាក់តេសបានទៀតខ្ញុំអត់ច្បាស់ដែរឃើញវាឲ្យដាក់ខាតមិញប៉ុន្តែប្រហែលជាអត់មាននេះបើយើងចង់ដាក់តឡាតយើងទិញតាមមើលយើងទិញអាស្អីគេនោះបានអាចប្រើអាតេសប្រើអីនឹងបានអូខេតោះទីបំផុតយើងបានសម្រាប់ជោគជ័យអស់ហើយបងប្អូននោះនេះអូអំដុំនេះដូចយ៉ាងតិចខ្ញុំគិតថាបើយើងចង់ចង់វាយប្រហែលជាវាយអំដុំនេះវិញនេះស្នាយើងក៏ចង់ខូចដែរណាមិញមកសាក់សាក់វាយនឹមនំនេះក៏បានដែរនឹមនំនេះក៏សាច់សាច់ច្រើនដែរនេះអូសបោដែរតាប៉ុន្តែសបោសិតតែសាច់ធំធំហ៎សិតតែតមីសិតតែអីអូ my god មិញមកវាយនេះក៏បានដែរអូខេមិញមកវាយវាយចិត្តចិត្តនេះចុយមកងាប់ឡើងពពាយនេះសិតតែចចកគឺសបោមែនតែនចោតនំនេះឥឡូវខ្ញុំរកកន្លែងចោះចោតទៅស្រួលបួសិនអូកន្លែងណារៀងស្ងាត់តិចបងប្អូននេះព្រោះយើងត្រូវការគប់វាបញ្ចេញណាអូខេយើងចេញកន្លែងនឹងកន្លែងហ្នឹងក៏បានណាអូខេតោះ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 លេខ0អស់ហើយអូខេឥឡូវយើងបញ្ចូលអភិធអេយើងមកអាក្រាយផតនេះធ្វើមកអស់ល្មមអូខេគប់អានេះចេញមកអូយ my god level ធំធំគួសមគប់អាមួយនេះចេញទៀតអូខេខ្ញុំគប់អស់មកឃើញហើយឃើញចចដល់ពេលវាមានគ្នាឃើញវាឡើងហើយបងប្អូននេះឃើញមាន leader lead អីហ៎គួរអានោះបូក2អាណា level ធំអាហ្នឹង leader ហើយហើយពួកចចនេះវាមិនយ៉ាងដែរវាវាមិនបាច់ប្រើ set doll អូអានេះបូក3អានេះធំជាងគេតាមមើលអានេះបាន208ឯអានេះ240ជាងនេះនេះ240ជាងនេះមិនបានបូក3ហ្នឹងអានេះ220ជាងម៉ែបានបូក6នេះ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 អូអេមអេមមែនតើមិញខ្ញុំដាក់ចិត្តចិត្តគ្នាហ្មងមកឲ្យមើលទៅយើងឃើញស្អាតតិចបងប្អូនគ្នាអូហូលុយមែនតើនេះចេះថែមមកបានពណ៌ស្អាតស្អាតទៀតពោវាអត់អត់សនេះអត់ដូចគ្នាបងប្អូននេះគ្រាន់តែផាក់ផែលគ្នាទេអឺជាប់ដន់ហើយណែអានេះបងធំហ៎អូខេអូខេតោះតោះតោះឥឡូវខ្ញុំសុំដាក់ឈ្មោះមួយហ្មងបងប្អូននេះឥឡូវយើងអូមើលឈ្មោះណាលោយតំណងតិចអូខេមានដល់5ក្បាលឥឡូវអានេះធំជាងគេអានេះ level ធំ level ធំនេះដាក់ឈ្មោះវាថាលីប៉ៃ
អូខេអានេះអាលីពេយដល់អានេះ level បន្ទាប់នោះដាក់ឈ្មោះកូនអ៊ីអូខេអានេះកូនអ៊ីអានេះ level បន្ទាប់មកទៀតដាក់ឈ្មោះចាង2អូខេដាក់ចឹងមកនេះអូហូម៉ាញាក់សាញ់នេះបាន level នេះអូហូខ្ញុំចេញមកដំបងនេះគឺអាប់ឲ្យឈាមនេះសិនហើយព្រោះវាសំខាន់ឈាមឲ្យបងប្អូនគ្នាដំបងនេះចុះឲ្យម៉ាឈ្មោះលុយដល់សិនលីពេយអីចាង2អីណាតំណងមែនតើហើយចុះអាមួយនេះអូខេអាមួយនេះដាក់ឈ្មោះលីពុស្តាមេតប3កុកហ្មងអូខេលីពុដាក់ចឹងហ្មងខ្ញុំគូអាប់អីនេះខ្ញុំចុយគូបានអីឲ្យវាស៊ីអាអូខេតោះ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 អូមេតបទាំង4យើងនេះហើយទាំងមួយទៀតយើងមេតបទាំង5ហ្នឹងតោះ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 យើងចេញប្រយុទ្ធមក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 ជួយមកអាណាគេលោតទៅលឿនមកមែនលីពូអូលីពូគឺខ្លាំងមែនតើមកលីពូមកលីពូតាមពិតទៅដាក់ចៅជីឡុងឲ្យបានត្រូវទៅដាក់លីពូវិញអត់ទៅលីពូលីពូទៅចៅជីឡុងឲ្យចំនួនក្រោយតោះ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 លីពូមេតបខ្លះហានជាងគេឯងចូលទៅមុនគេឥឡូវសាក់ស៊ីតមីមួយមើលទៅជាអត់ទៅយកអូទៅឯងទៅឯងទៅឯងអូទៅឯងទៅឯងជុំទៅឯងក្រុមអូលូទៀតទៅអូលុយមែនតើទៅឯងទៅឯងទៅទៅទៅចុះណាមួយទៀតចុយហុយណាគេដើរស្ពឹកជាងគេលីពូនេះដើរស្ពឹកជាងគេមកមកតមីនេះអន់នេះអូតមីចិត្តងាប់ហីអូអានេះចូលទៅស៊ីម៉ាត់ងាប់ហ្មងនេះម៉ាឃើញសាហាវមកបងនេះឃើញទៅម៉េចហ៎សាហាវមែនតើណាឥឡូវស៊ីល្មៀសមួយមើលខ្ញុំពិបាកបើជឿតិចចូលទៅនេះខ្ញុំបើកហែលមួយមកអូខេចុយម៉ាហាងាប់ហុយសាហាវមែនតើនោះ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 ល្មៀសមួយទៀតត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 តទៅចុយម៉ាហាអឺយើងមានអារម្មណ៍ថាដើរយូរដល់យូរជាងគេនេះចុយម៉ាដើម្បីនឹងបាញ់លឹកទៀតអូក៏ចង់សាអូម៉ែនេះកូនដើម្បីក៏ຕົកដែរអើកូនលមៀសក៏ຕົកដែរងាប់ទាំងអស់អូហូយ my god សាហាវមែនតើនេះនេះនេះចុយម៉ាតាមទីទៀតចុយម៉ាមេតបទាំង4យើងទាំង5នេះគឺសាហាវមែនតើអូខេអាមួយនេះមិញអត់ទាន់បានដាក់ឈ្មោះវាមិញនេះអត់ទាន់បានដាក់ឈ្មោះវាឥឡូវខ្ញុំដាក់ឈ្មោះវាត្រូវហើយនេះចាង2គួន e ចៅជីឡុងអានេះលីពៃនេះលីពូជ្រូកនេះទេខ្ញុំច្រឡប់មិញហ៎អូម៉ែញាក់សាច់ឥឡូវខ្ញុំឆ្លៀតមើលមើលវាបាន level ប៉ុន្មានអីប៉ុន្មានចុះអានេះឈាមអត់តនេះទៀតម៉ែឈាមឈាមអត់តពេញអូខេអានេះអត់មានអីហ៎ចុយម៉ាស់បានសិតប្រៃមីទៀតតោះតោះតោះមេតបយឺនេះស៊ីលមៀសម្ដង2 3 4មើលចុះតើវ៉ៃខ្ញុំតើបើកអូអស់ពូតបាត់ឯណាអូអាជ្រូកអស់ពូតលីងបានឲ្យជួយហែលទៀតទៅចុះខ្ញុំត្រូវធ្វើម៉េចឲ្យវាបានពូតពេញនេះបានឲ្យជួយហែលអូខ្ញុំហែលពូតនេះអត់ដឹងការលេងមុំពេញអូខ្ញុំដាក់ឃើញខ្ញុំយកសាច់ទៅខ្ញុំយកសាច់ពីពួកនេះហើយខ្ញុំដាក់នៅលើវាហើយខ្ញុំទៅណាយើងឆ្ងាយតិចវាស៊ីខ្លួនឯងអូវាស៊ីខ្លួនឯងទៅវាឆាប់ពេញអូខេមែនខ្ញុំបានឥឡូវនេះឆ្ងាយឥឡូវតោះតោះតោះឥឡូវយើងមកចាំមើលវាស៊ីពូតបាននេះ
អូខេឃើញថា food វាពេញវិញហើយតោះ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 ឥឡូវយើងចាប់វិធីសាស្ត្រអញ្ចឹងបងប្អូនគ្នាបើសិនជាមាន teleport វិញហិតទៅស្រួលទៀតយើង teleport ទៅណាឆ្ងាយទុកវាចោលហើយយើងមានសាច់អីដាក់ក្នុងខ្លួនវាយើងដាក់ឲ្យវាស៊ីមកហើយតទៅមកចាំយើង teleport មកជិតវាវិញមកគឺវា region food ទៅពេញបើយើងនឹងអង្គុយចុចអត់ងាយទេបងប្អូននេះអត់ងាយទេហើយមិញហ្នឹងខ្ញុំហោះទៅឆ្ងាយអញ្ចឹងហើយខ្ញុំមកវិញមកដោយសារយើងអត់មាន teleport ហោះទៅឲ្យឆ្ងាយឲ្យដាច់ map ហ្មងហើយចាំយើងចាំយើងមកវិញតោះលឿនចូលលូសិតលូទៀតនេះហើយចាំមើលវាខំវាបន្លងអញ្ចឹងនៅលូឯត3 4នេះខំចុយម៉ែអ្នកម៉ាត់អ្នកម៉ាត់ហុយអាចែនមកហុយស៊ីអាចែនមើលចង់ស៊ីពេចុយវាយអត់ត្រូវអាឡបល់យកជួយឃើញគ្នាយើងច្រើនចង់រត់ទៅចង់រត់ទៅនោះស៊ីថ្មីទៀតនោះឥឡូវថ្មីនេះឈាមពេញមុនហ្នឹងយើងស៊ីពួកអាធម្មតាម្ដងនេះស៊ីអាឈាមពេញម្ដងចូលអាមេតតផ្លាតងួនហ្នឹង5ឲ្យអាមួយនេះចូលមុនអានេះគូនអ៊ីចូលមុនចុយម៉ាហាផុយហ្មងបងប្អូននេះផុយហ្មងនេះឃើញទេអាណាគេដើរយឺតជាងគេនោះនៅមួយទៀតនោះវាធ្វើស្អីគេអេនៅហេរំស្អីទៀតអាឡបល់យកនេះអាចារ្យពីរនេះមកលឿនអាសមោមអានេះថាសនឿវាអាសមោមមិញអត់ចេះស្រាប់គ្នាអញ្ចឹងមកខ្ញុំបាត់ហេលសិនម៉ែហេមផ្លែតអស់ពាក់កដាលមកអាតាមមើលតើយើងអាប់អីថែមទៀតនោះខ្ញុំដើរទៅខាងណាទេចុះតែមិញម្ដងនេះអន់មែនសិតចិត្តងប់អានេះតាមមើលមានអ្នកមកធ្វើទុកបុកម្នេញហើយនេះតើតាពូជើងតិចពេកជួយម៉ែតែមិញមកជន់មកខេមកជន់មកខេជួយសាហាវមែនបើកឈាមទៅអត់កើតទេម៉ែតែមិញវិញជន់ឈឺមែនតើអាស៊ីលីមីសមួយទៀតមើលហើយយើងយកអាជូចូលមុននោះបើអាជូយើងឲ្យឈាមពេញលីពូលីពូហើយយើងនេះលីពូតោះលើជូកលៀងជូកលៀងឯណាទៀតច្រឡំចៅជូលងលីប៉េសតោះមេតបផ្លា5យើងមេតបផ្លា5មកចូលទៅហ្មងទៅចាក់អស់ពូទៀតបាត់ម៉ែហេលផ្លែតអស់លីងពូអូយពូនេះនឹងអាប់ម៉ាន់តោនេះអាម៉ាន់ព្រាន់អស់លីងអូខេពេញទៀតហើយតាយដែរតោះលើចូលមកចូលមកចូលមកអាថ្មីនឹងអញ្ញាញស៊ីថ្មីនឹងមួយមើលចូលមេតក់ប៉ា5ស៊ីមួយមើលហោយអត់អូខេបើខែមបើខែមព្រោះសัตว์យើងមានអាក្លាក់តន់ឈាមពេញអូខេម្ដងនេះប្រហែលជាយើងខែបានយូរទៀតព្រោះយើងបានអាប់ពូទៅអូខេលីពូយើងនេះសំខាន់គឺពូទៅព្រោះយើងជួយចុយម៉ែខ្ទៀតខ្ទៀតសបើមិនលោតទៅខំមួយមើលថ្មីនេះមិនធម្មតាដែរហ្នឹងចានេះចောက်គេចောက်យើងនេះមកតាមព្រះនេះអាមួយនេះដើរស៊ីគេស៊ីឯងកុំឲ្យវាធ្លាប់នេះឆ្ងាញ់អត់ឆ្ងាញ់ចុយមកអ្នកម៉ាត់ទៅចុយមកកុំចង់ជូអត់អីឥឡូវបិទសិនមានអារម្មណ៍ថាអាប់ទៅហ្វូតបានណាអាប់ឲ្យបានច្រើនតិចមានអារម្មណ៍ឃើញកាណូរស់ទៅបាយកាណូហ្មងនោះអូមានមេធ្មប់អាតិចតើរួចហ៎ឆើនពេកខ្លាចតើរួចដែរបងប្អូននេះឆើនមែនតែនអាយធីមយើងម្ដងនេះគួសមហ៎អាមេធ្មប់នោះវាសំខាន់ពេលវាស្រែកទៅវាធ្វើឲ្យសត្វយើងនេះសត្វយើងបៃស្រើដូច្នេះខ្ញុំខ្លាចតើរួចបងប្អូននេះបើធ្វើលំនេះធ្វើអីអត់មានបញ្ហាទេ
ញ៉ាំម៉ាត់ញ៉ាំម៉ាត់មកបានចុយមហាផុយឡើងល្អៀចហ្មងវាយមួយតែមីយើងពិបាកបន្តិចដែរតែមីវាយឈឺបងប្អូននេះនេះឥឡូវយើងវាយមួយពួកចចកដូចគ្នានេះវងចចកយើង4ក្បាលទាំងទាំងយើងមួយទៀត5វាតែ3ក្បាលទេនេះមកហើយចុះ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 ឲ្យកូនចៅទៅមុននៅលូអើនៅលូនៅលូនៅលូងប់នេះនោះមួយទៀតអូខេជួយហែលមកនេះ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 វាតែ3នាក់ណាខ្ញុំមើលមិញឃើញមាន3នេះវានៅលីដឺអត់តងប់ទៀតចាក់តងប់ឯនៅ2ក្បាលនេះអូខេងប់ហើយងប់ហើយអូខេចុយម៉ាមួយនេះបាយឈាមបើមិនយើងហ៎ម៉ាបាយឈាមហ៎មិញចុះមើលតិចមើលអូអូម៉ាវាមានគ្នាដែរនោះចុយសាហាវដែរហ្នឹងដល់ពេលវាមានគ្នាមិនអន់ទេបងប្អូនធាអូញាក់សាច់អានេះអស់ឈាមឡើងទឹកថ្ៃហ៎ទុកអាណាគេឡើង level មើលមិនឃើញនេះអាប់ level វាតិចសិនអាប់ damage តិចសិនឲ្យវារៀងគាត់បើតិចតែអាជូងខ្ញុំអត់អីវិញនេះអាជូងឃើញចឹងឯងតាន់បងប្អូននេះលើលីងពូយើងរៀងតាន់ណាបើពួកនោះវាអត់ទៅតាន់ទេពួកចចកយើងហុយតិចប៉ុន្តែវាខំឈឺវាបានខំឈឺយោងតោះឥឡូវយើងដើរលេងមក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 ចង់អស់ពូទៀតហើយចុយមកហកខំស៊ីមែនតើទៅពេលវាមកជុំគ្នាអត់តែរឿងពួកអានេះថាបាយទៀតអឺដូចគេពួកនេះសត្វយើងណាខ្ញុំច្រឡំមិញចុយមកមកអាលមៀមិញក៏មិនធម្មតាណាមកខ្នោះមកខេមកខ្នោះមកខេដែរហ្នឹងចចកមិញវាមានគ្នានោះវាវាយឈឺគួសមដែរតាមានតែអនណៃចុយមកយើងឡើងដល់ណាដល់ណៃនេះអូនេះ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 មកអូខ្លាមួយហុយហ្មងនេះមកតឯងនេះអ្នកម៉ាត់អ្នកម៉ាត់ងប់នេះខ្លាហុយអឺអាឡៃនៅលូខ្លាខាំងមកបាត់ហើយមុនវាយសិនលូទៀតអូខេតាមប៉ិតវាលូហ្នឹងវាលូដើម្បីឲ្យវាសផតគ្នាដើម្បីឲ្យខំឈឺជាងមុនហើយតាន់ជាងមុនប៉ុន្តែដល់ពេលនៅអាឡៃលូអញ្ចឹងជូកាងប់អូអាជូងចង់អស់ហែលទៀតបាត់ហើយបើសិនជានៅហែលវិញខ្ញុំដើរវាយឡើងដល់លើហ្មងនេះនៅលើភ្នំនេះបានសបោដើរវាយក្រុមពួកចចកពួកអីយកចចកវាយចចកវាយខ្លាដូចគ្នាបានបានសบายខ្ញុំវាយពួកតែមីពួកស្លូតពួកហ្នឹងដល់ខ្ញុំវាយវារីតតនេះកណអូអាល់ហ្វាសុំសុំសុំមើលតិចសិនអូយ 33k វេលធំមកបងប្អូននេះកុំអីទេ 33k បងប្អូននេះខ្ញុំមើលសັດយើងមើលងាប់ហើយរាយ10 100 10000 13k ណាណូហូ 13k 14k អត់ឈ្នះទេបងប្អូននេះអត់ឈ្នះទេប៉ុន្តែពួកអាហ្នឹងបានរបស់បងប្អូននេះវាយពួកអាហ្នឹងណាសាក់មើលបងប្អូននេះសាក់មើលឥឡូវមិនមកសាក់មើលឥឡូវខ្ញុំខ្ញុំរជីនពូតនេះសិនគេគេខ្ញុំអាប់ដូចមិនសិនឲ្យវាឈឺបន្តិចអូខេតោះតោះតោះបងប្អូននេះខ្ញុំសាក់មើលហ្មងខ្ញុំមិនដែលណា 38k ខ្ញុំមិនដែលវាយមិនឈ្នះតណាយខ្ញុំវាយពួកអាហ្នឹងសិនវាយពួកអាហ្នឹងបាន experience ទៅច្រើនហើយបានបាននេះទៀតបានរបស់បងប្អូននេះមកមកមកទាំងអស់មកមកមកទាំងអស់ទៅមេតបមេតបមេតបធំនោះវាពងជាប់បាញ់មួយល្មីអោអោអោវាយគេអស់ឲ្យវាយគេអស់ចិត្តសិនណា
មកវាយគេហើយវាវាយចិត្តងប់ខ្ញុំយល់ល្អខ្ញុំស្កេនវាទុកអូគេវាយវាអស់ឈាមតិចមែនតើនោះមានកាណូនៅគៀននោះទៀតអ្ហាគាត់ចង់ហ៊ានបថយមិញបងប្អូនទៀតចុះមកមកនេះមានពួកកាណូមានពួកអីផ្សេងទៀតនោះខ្ញុំខ្លាចបាញ់ទៅដោយពួកនោះបាញ់មកបងប្អូននេះតោះតោះតោះសាក់មើលសិនណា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 បើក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 ហែលបើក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 ហែលអូអាឡៃលូនោះអានោះចូលងាប់ហើយអានោះចូលងាប់ហើយអូអានោះចូលឈឺអាម៉ែមួយម៉ាត់មួយខេមួយម៉ាត់មួយខេតស៊ូតស៊ូបងកូនចាំងកូនចាំងមានតោផ្លា5មានតោផ្លា5សង្ស័យសង្ស័យអូជិតជិតជិតងាប់ជិតងាប់ឯងបងប្អូននេះតស៊ូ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 វ៉ាក៏នោះចូលទៀតងាប់ឯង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 អូអូខេអូលយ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 មកនេះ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 អូហែលឈាមសិនហែលឈាមសិនអូដូចអត់អីអូគាត់ទៅពពាលទេបងប្អូននេះអូនេះបានរបស់អើយងាប់អាបានរបស់អន់អន់ដល់ហាអូនេះអានេះប្រៃជួយងាប់ឲ្យបានលេវលច្រើនមែនតើអាប់វាថែមតិចទៀតសិនអូហូឡើងសៀវឲ្យមិញខ្លាញ់ពួកនេះងាប់អូប្រៃចេះអានោះវាយងាប់បានឈាមតែអានោះហើយបានលេវលតែមួយនេះនេះឃើញវាហុយសាយលើខ្នងឯងបងប្អូននេះដល់ពេលហុយសាយចឹងມັນខ្លាំងអើយើងបានតែបានមកលេវលហ่ะអូហូហូលយមែនតើអាចវាយបានបងប្អូននេះអាចវាយកណោបានខ្ញុំបើកហែលសិនពួកពួកនេះមិញអស់ឈាមច្រើនណាអស់ឈាមឡើងពាក់កដាលដែរហ្នឹងអត់មានហែលទៅរួចបងប្អូននេះនិយាយទៅបើសិនជាសัตว์យើងតិចត្រឹម4 5ក្បាលអីអាជ្រូកនេះហែលគឺឡើងលឿនណាស់បងប្អូននេះឡើងលឿនមែនតើប៉ុន្តែបើសិនជាសัตว์ដូចការយើងទៅវាយមេធំធំអីដាក់សัตว์4 10ក្បាលរឿងបបាក់មែនតើទៅសាប់ពេលយើងទៅជីនទៅឲ្យពូជយើងធ្លាក់ក៏លឿនដែរអាពូជយើងធ្លាក់លឿនហើយឈាមអត់ទៅឡើងទៀតដោយសារវាជួយហែលច្រើនពេកនោះបងប្អូននេះបើវាហែលគ្នាតិចតិចចឹងវាហែលឆាប់ឡើងហីមិនមានឃើញកាណូឃើញអីនោះទៅវាយពួកចកអីអត់ចង់វាយពួកថ្មីដែរហ្នឹងមានពួកយូទីពួកអីទៀតទៀតនេះពួកចកវាយវាយនោះលូទៀតហើយលូទៀតទេនេះពួកអាចែនក៏ឆ្លោះមួយចកដែរអត់គេស៊ីទាំងអស់ហ្នឹងអាចែនជួយមកបែចកវាយឈឺឈឺមែននោះតាន់វារត់ដេញវាយវាអាណាគេខំគូតជួយមកហាវានៅក្នុងខ្ញុំហើយមួយម៉ាត់មួយខែអានេះវាយឈឺជាងកាណូអាហ្វាទៀតអូមើលគ្នាខ្ញុំលបែកឈាមអេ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 ជួយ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 អូចាំអត់ស្រួលអើចាំស្រួលអូយចង់ញាក់វាយមិញម៉ែទៅចោពេលវានៅជុំគ្នាខ្ញុំឈឺសាហាវណានេះមិននៅតែឯងអត់អីអានោះរត់ក៏រត់មែនវិញនេះនេះស៊ីឯផ្ដាច់ពូបទៅខំប្រមៃឯងខំឯងងាប់មកអូគុំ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 ឈួរទៅមិញទៅបីអារបល់យកតិចងាប់បាត់ទៅបីឡាអូមកខេមកជើងមកខេតិចងាប់អឺទៅឈ្លោះមួយទៅមិញអូចុយមកមើលបែកឈាមហ៎អូហូបងប្អូននេះតោះតោះតោះអឺប៉ណ្ណឹងបានហើយបងប្អូននេះឥឡូវខ្ញុំហែលឈាមវាឲ្យវាពេញសិន
ហើយឈាមវាពេញហើយយើងប៉ុណ្ណឹងបានណាប៉ុណ្ណឹងបានហើយឈប់តស៊ូទៅមុខទៀតអស់ហើយអស់ពូតហើយអូ my god my god អូអានេះអស់ឈាមអន្ធឹកថៃនេះបានមក level ទៀតនេះឃើញវាឡើងអាស្អីនេះបងប្អូននេះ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 ឡើងអាហ្នឹងខំឈឺសាហាវណាបងប្អូននេះម៉ែញាក់សាច់ហ្មងចុយមកបែកឈាមឡងពៀលចាក់តែអាកាណូអាល់ហ្វាខំអត់ទៅឈឺអាចចោមិនវិញនៅជុំគ្នាឈឺណាបងប្អូននេះវានៅតែឯងមិនប្រមាណទេណាតែវានៅជុំគ្នាគឺសាហាវញាក់សាច់ចឹងហ្មងអូខេតោះបងប្អូនគ្នាអឺអាជ្រូកនេះហែលឹងអស់លីងហើយអាប់តពូទៀតនេះបានស្អីស្អីមកកាណូដែរតាអូខេខ្ញុំអូខ្ញុំផ្លិចខ្ញុំត្រូវរីមូវយករបស់ទៀតព្រោះពួកនេះពេលកាប់ទៅវាជ្រុះរបស់បងប្អូននេះឥឡូវខ្ញុំយកតាអាណាចាំបាច់បានណាអាណាមិនចាំបាច់យើងបាច់យកខ្ញុំផ្លិចតែឃើញថាពួកនេះចាប់ទៅវាជ្រុះឥឡូវយើងចាប់មេតបធំយើងមុនមេតបធំទេអានេះលីពូទៅអូខេលីពូហ្នឹងក៏មិនធម្មតាដែរយើងចាប់ទុកថាជាមេតបធំមួយដែរបងប្អូននេះអឺតបមកនេះចៅជីឡុងចៅជីឡុងគ្នាក្មេងជាងគេហើយគាត់គាត់ជាសេនាប្រមុខជាមេតបតូចតាចរបស់លីប៉ៃឯងអានេះគួនអ៊ីអូខេគួនអ៊ីនេះគេចាប់ទុកថាមេតបរាក់ប្រោះខ្លាំងដែរគឺគាត់ភាពស្មោះត្រង់កាលហ្នឹងគាត់ល្បីល្បាញជាងគេហើយនៅក្នុងប្រទេសចិនគឺគាត់ល្បីល្បាញជាងគេហើយអូខេយើងយកតាណាចាំបាច់មកអូខេនេះចាំទៅទៀតមកនេះចាងវីបាទចាងវីនេះគឺមនុស្សដែលឆេឆៅអត់ទៅបានប្រយោជន៍អីមិនដែរទេគាត់នឹងអាងដល់កម្លាំងឈ្មោះឡាសនាមគាត់អាសមោមនេះលីប៉ៃហើយបាទខាងគុណធម៌ខាងអីហ្នឹងគឺគាត់ហើយអូខេគុណធម៌គាត់នេះគុណធម៌បោកប្រើគេទេបងប្អូនអរគ្នាអូខេឥឡូវយើងចុចលេខ9ចាប់មកតើលីប៉ៃចូលមកតោះយើងអូខេខ្ញុំគប់ PTS យើងត្រឡប់ទៅផ្ទះវិញបងប្អូននេះអូខេទីផុតថ្ងៃនេះបានជោគជ័យយ៉ាងធំធេងហើយខ្ញុំអស់ level អត់សូវបានយូរដោយសារខ្ញុំចំណាយពេលក្នុងការថែមសត្វវិច្រើនពេលអឺធ្ងន់បណ្ដោយខ្ញុំបោះចោលមកខ្ញុំលេងធ្វើការឈើឈើយើងនៅផ្ទះច្រើនណាខ្ញុំមើលអាណានធ្ងន់ធ្ងន់ខ្ញុំបោះចោលអស់អានេះខ្ញុំអត់បោះចោលទេព្រោះបោះនេះសិតប្រហែលជាអាចទុកវាយមេវាយអីយ៉ាងណាអូខេបងប្អូនថ្នាក់នេះវាធ្ងន់រោមនេះតាមបាត់រោមនេះវាច្រើនពេកនេះខ្ញុំទៅបោះចោលខ្លះអូយ my god ធ្ងន់មែនតើអូហូបានប៉ណ្ណឹងឯងខោះគ្រាន់បានទេយឺតមែនតើនេះខោះចង់ទៅមុខទេអូខេខ្ញុំផ្លេចបិទ scan ឲ្យណូចោលបិទតែនេះចោលមកបើអត់មានពួកបើសិនជាវាខោះរឿងនេះគឺវាមានអីវាគ្រាន់បានទេតាឥឡូវបាន level hero មួយទៀតខ្ញុំអាប់ដល់មិញមួយទៀតអូខេអាប់ដល់មិញយើងច្រើនតិចក៏បានដែរព្រោះយើងងាយស្រួលក្នុងការថែមសត្វបងប្អូននេះតោះឥឡូវយើងកាត់ចោលហ្មងព្រោះទេសភាពដំណំនេះដូចជាយើងធ្លាប់មើលអស់ហើយបងប្អូននេះអត់មានអីត្រូវមើលទៀតទេថ្ងៃមុនហ្នឹងកាលពីអាប់សូទី1ទី3ឯងក៏ទី2ខ្ញុំមិនដឹងគឺខ្ញុំបានជីកជុំវិញកោះហ្នឹងឲ្យបងប្អូនមើលសឹកទាំងអស់ហើយចាំដល់ដល់កន្លែង map ណាកន្លែងណាខ្ញុំអត់ទាន់បានដើរបើក map អញ្ចឹងណាកន្លែងណារៀងថ្មីចាំខ្ញុំហោះឲ្យបងប្អូនមើលបន្តិចទៀតដើម្បីឲ្យដឹងថាទេសភាពវាស្អាតប្រពន្ធម៉ានអីប្រពន្ធម៉ានអញ្ចឹងណាតោះឥឡូវចូលហើយខ្ញុំសុំចូលកន្លែង map បន្តិចមកខ្ញុំគាត់តែចង់ដឹងមេវាមេអីបងប្អូននេះខ្ញុំអត់ទាន់បានចុះមើលសុតហ្មងណាគាត់អត់បានហៅកាត់ទេអត់ទាន់បានចុះមើលទេឥឡូវចែកបងប្អូនមើលទាំងអស់គ្នាចាំមើលអប់ហ្នឹងវាមានមេដូចគ្នាឬក៏មេខុសគ្នាវាដូចនៅស្កតអឺតអញ្ចឹងណាអាកន្លែង3ហ្នឹងគឺវាខុសគឺវាដូចគ្នាទាំង3ហ្មងវាអត់មានខុសគ្នាសោះអាចឈប់អាណាលូទៀតហ្នឹងអត់បានមើលហ្មងទៅហើយអាឡាបលយោមកក្បាលសោះហ្នឹងអត់មានពេលតែខ្ញុំអត់មានតបបានមើលបងប្អូននេះអត់ដឹងមេអី
ខ្ញុំសង្ស័យស្រួលមេពីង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 អីត្រាកនមួយស្វាយតាមមើលប៉ិនខ្ញុំមិញអត់ដឹងមេអីច្បាស់មើលតបបានមើលហ្នឹងគាត់លឺម្លេះស្កាយលូភ្លាមដាក់មេប្រូចបណ្ដោយកុំឲ្យមានបញ្ហាតន់ចាំលើក្រោយតោះចាំមានលើក្រោយចាំយើងមើលនោះអត់ទេរបស់យើងបងប្អូននេះឃើញប៉ំប៉ំហើយចានេះត្រីស្អីគេមកនៅនេះទៀតហើយនេះប្រប៉ណ្ណាណៃនេះចូលមកអានៅរៀងមើលទៅស្មានតែស្អីគេនោះឃើញដីដីស្មានតែពោះចាំមកត្រីនេះមើលម្ដងត្រីស្អីគេអានេះត្រីថ្មីហ្នឹងមែននេះអូមែនផងព្រោះអីវាមានពួកត្រីថ្មីទៀតបងប្អូនអាត្រីហ្នឹងនិយាយទៅអាត្រីហ្នឹងដូចត្រីបលែនអញ្ចឹងអាហ្នឹងក៏សេរីត្រីថ្មីនៅក្នុង map ហ្នឹងដែរបងប្អូននេះអាកាសល្អខ្ញុំនឹងចាប់សត្វនៅក្នុងទឹកដើម្បីលេងនៅក្នុងទឹកម្ដងព្រោះអីទឹកនៅនេះក៏អត់អីទេបងប្អូននេះគឺថ្លាល្អមែនទែនអូខេទីបំផុតយើងបានមកដល់ផ្ទះយើងវិញហើយអូខេខ្ញុំសុកចិត្តលំបាកបន្តិចចុះបងប្អូននេះយើងមិនបាច់លេង mode teleport ក៏អត់អីដែរព្រោះអីអានេះយើងដាក់អា mode នេះមួយក៏ប្រហែលនឹងស្មើ mode teleport ដែរបងប្អូននេះបន្តិចទៀតទៅយើងមានអាចែនឬក៏យើងចាប់បានគ្រីហ្វីនមួយទៀតវាធ្វើដំណើរលេងប្របាក់ឲ្យវាលឿនហើយអានេះតាមពិតវាមិនមែនយឺទេប៉ុន្តែដោយសារតែកឡូវាស្រាលពេកដូច្នេះទើបយើងការធ្វើដំណើរវារឿងយឺតយ៉ាវអញ្ចឹងបងប្អូននោះនេះហើយមួយទៀតមានបច្ចេកទេសមួយទៀតយើងចង់ឲ្យលឿនក៏បានដែរបងប្អូននេះហើយបច្ចេកទេសហ្នឹងគឺយើងចាប់របស់ដាក់ក្នុងខ្លួនអស់ហើយគឺយើងសម្លាប់ខ្លួនហើយយើងកើតមកកន្លែងនេះគឺយើងយកភ្នំមកគឺបានហ្មងអាហ្នឹងគេថាទេលផតបែបបច្ចេកទេសហើយលឿនបំផុតមកអាបច្ចេកទេសហ្នឹងដល់បងប្អូន fan fan series ចាស់ចាស់ដែលធ្លាប់មើលខ្ញុំនៅលេងទៅ Island ណាបានដឹងច្បាស់ហ្មងពីរបៀបហ្នឹងខ្ញុំធ្វើតែអញ្ចឹងឯងបងប្អូនអ្នកនេះប៉ិនគាត់ថាខ្ញុំចេះតែខ្ជិលចង់សម្លាប់ខ្លួនខ្ញុំសុកចិត្តចំណាយពេលហោះមិនតិចទៅវាដូចជាមិនយូរប្រហែលដែរប៉ិនបើសិនជាខ្ញុំសម្លាប់ខ្លួនឯងខ្ញុំហោះមកគឺវាលឿនជាងតែម្ដងអូខេឥឡូវយើងយកមេតបទាំង5យើងចេញមកអូខេបាន4ហើយនេះមួយទៀតអូខេខ្ញុំរៀបចំវាស្អាតមកសម្រាប់ផលថ្ងៃនេះគឺធំធេងមែនតើបាទបានសັດច្រើនមែនតើអូខេខ្ញុំរៀបវាស្អាតតិចមកកុំឲ្យវាលោតចុះពីលើពួកនេះខ្ទាតខ្ទាតសម្បើមហ្មេះតាមប៉ speed ខ្ញុំអាប់ដូចមិនច្រើនទេពីតអាប់ដូចបន្តិចដែរនឹងក៏ខ្ទាតសម្បើមហ្មងពូឡូតមើលខ្ទាតអានេះខ្ទាតប្រហែលយើងអាប់ speed ប្រហែល100 180 190ចង់200ហ្នឹងហើយ speed ខ្ញុំមានប្រហែល speed ប្រហែលជានេះបានដល់100 136ហ្នឹងមកជិះអាហ្នឹងគាត់បើជិះអាមួយណាហ្នឹងអត់តែខ្ទាតជាងនឹងទៀតអូខេខ្ញុំយកអពកហមមកដល់សារអពកហមនេះវាស្អាតជាងគេពួកនេះអត់មានតន់ឡើង level ហ្នឹងព្រោះឡើង level យើងអាប់វាមួយមកអូខេកាន់វាមួយចេះមកឲ្យវាឃើញសង្ហាតិចយ៉ាអានេះលីពុកមេតបធំជាងគេហើយអូខេគាត់សេរីចាស់គាត់រៀនច្បងយ៉ាចំមាត់គាត់តំណាលីបៃដែរអញ្ចឹងគាត់ក៏មានសមត្ថភាពមួយអាចតាត់ទុកថាជាមេតបធំណាស់ប៉ុន្តែក៏ដោយសារតែគាត់ស្មោះត្រង់នឹងស្នេហាពេកដល់អញ្ចឹងវារៀងពិបាកតិចបើមិនគាត់កុំស្មោះត្រង់នឹងស្នេហាវិញគឺគាត់มันងាយមានណាមបាយគាត់បានទេបានបើគាត់ខ្លាំងមែនទែនបងប្អូននេះគាត់ចាញ់ដោយសារស្នេហាចូលមកខ្លាំងពេកតោះឥឡូវសន្មតតែស្លេះតែប៉ុណ្ណឹងសិនបងប្អូននេះចុយម៉ែមុខកាកាចុះបងប្អូននេះយើងបានមើលនេះគឺលុយមែនទែនឈប់ខ្ញុំមើលអានេះមើល food វាពេញច្រឡំចុចចំស្អីទៀតហ៎ចុយ food food បានបន្តិចអានេះបើបើករីជីនបានបន្តិចអស់ food តលីងហ៎ដូចជានៅសល់តែបន្តិចបន្តួចទេក៏មិនដឹងអស់ហើយក៏មិនដឹងឲ្យវាស៊ីឡើងអស់ហើយហ្នឹងម៉ត់ឆឹងហ្នឹងទៅបងប្អូនគ្នាឥឡូវមិនដែរបន្ទាប់ពីបានមេតបទាំង5យើងហើយ
មានអារម្មណ៍ថាវាខ្លាំងខ្លាបងប្អូនទាំងអស់គ្នាចូលចិត្តវីដេអូហ្នឹងអត់បើបងប្អូនចូលចិត្តវីដេអូហ្នឹងក៏ផ្លិចជួយគាំទ្រឲ្យបានច្រើនច្រើនមកបងប្អូនទាំងអស់គ្នាដើម្បីយើងរៀបចំទៅធ្វើការថែមអីផ្សេងទៀតស្អែកឡើងយើងនឹងចាប់ដើមថែមសັດតទៅទៀតបងប្អូនអឺអាយធីមក៏ខ្ញុំរកសັດណាមួយដើម្បីប្រមូលអាយធីមឲ្យបានច្រើនតិចនិយាយចំម៉ាត់ទី1យើងត្រូវតែកសាងផ្ទះឲ្យរឹងមាំសិនយើងមានអាយធីមរឹងមាំសិនគឺយើងនឹងចាប់ដើមថែមសັດមកក៏វាស្រួលដែរអាកណ្ដាលយើងស្ទាក់ស្ទើរខ្វះខាតអាយធីមហ្នឹងក៏យើងពិបាកក្នុងការថែមសັດដែរដោយបងប្អូនចង់ឲ្យខ្ញុំថែមអាប្រភេទសັດដូចអាដូចអាសដោមែនណាអាតោភ្លើងហ្នឹងចង់ឲ្យខ្ញុំថែមពួកអាហ្នឹងតោះមានអាយធីមក៏គាត់បានថែមពួកវាបានបងប្អូនគឺវាមានសិទ្ធិមានបច្ចេកទេសថែមមិនគាត់បាញ់ស្លប់ទេធម្មតាបានទេណាហើយតាមមួយសັດពួកហ្នឹងគឺសាហាវសាហាវតែថែមស្រួលគឺលំបាកមែនតើដូចខ្ញុំទៅថែមនៅអាងកែបអាគីងគុកអីហ្នឹងណាខ្ញុំទៅថែមនៅព្រៃលិចទឹកខ្ញុំឃើញបងប្អូនគ្នាពិបាកថែមមែនទែនដោយសារយើងខ្វះខាតអាយធីមវាអត់ក្រុមតាមពិតបើសិនជាយើងអាចចាប់បានអាចែនមួយយើងចាប់អាគិញគក់នឹងមកយកទៅដាក់វាក្នុងធុងឬក៏ដាក់អីយើងធ្វើដូចអន្ទាក់ដូចគប់ហ្នឹងយើងបាញ់ទៅគឺវាងាយស្រួលដល់ពេលយើងតាមបាញ់ចេះទៅឃើញព្រោះត្រាក់មែនទែនចុះទឹកពោះពីអញ្ញាឡើងលើខ្លាហើយមាននេះមាននោះអញ្ចឹងមានកពើនិយាយទៅហោហែមកពិបាកមែនទែនដល់អញ្ចឹងដល់យើងថែមសัตว์វាលំបាកអញ្ចឹងខ្ញុំគិតថាម្ដងនេះខ្ញុំប្រហែលជារកអាយធីមរៀងណាដោយថាខ្ញុំចង់ថែមសັດដល់មួយខ្ញុំត្រូវទៅរកអាយធីមសម្រាប់ថែមសັດនឹងឲ្យបានគ្រប់គ្រាន់បានខ្ញុំទៅថែមដូចចចកនេះខ្ញុំទៅថែមវាព្រោះខ្ញុំដឹកឃើញថាទី1គឺវាស្រួលថែមវាមិនបាច់ធ្វើសេតតសັດអីហើយវាបាញ់ងាយស្លប់បងប្អូននេះហើយអាជ្រូកនេះគឺខ្ញុំចាំបាច់មែនតើក្នុងការថែមវាដោយសារវាគឺជាកាកបាតកំហមមួយដ៏ចាំបាច់បំផុតហើយលេងម៉ូតធម្មតានេះបងប្អូននេះតោះឥឡូវជាស្រ័យបងប្អូននេះនិយាយច្រើនតិចហើយអញ្ចឹងជីចុងក្រោយនេះខ្ញុំបានសូមអរគុណដល់បងប្អូនមែនទែនដែលខំចូលរួមតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បាទហើយសូមជូនពរបងប្អូនដល់គ្នាឲ្យជួបតែសំណាងល្អសុខភាពល្អអនាគតរុងរឿងបាយបាយបងប្អូនដល់គ្នាយើងនឹងជួបគ្នាថ្ងៃស្អែកជាបន្តទៀត